បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរសមាជិកនៃអត្តបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាមិនទាន់ចប់ទេតារាចម្រៀងលោកអ៊ីណូក្រោយទៅដល់ផ្ទះវិញចេញវីដេអូប្រលះកប់កប់បែបនេះថាប្រិមិត្តមួយចំនួនធំបានជ្រាបដឹងហើយថាតារាចម្រៀងនិយមស្រែកស្ទើរតែបែកមេឃអ៊ីណូកាន់តែឡើងសេរីបន្តិចម្ដងបន្តិចម្ដងពីតារាចម្រៀងសាមញ្ញមួយដួងខ្លាចជាអ្នកចំនួនជោគជ័យខាងវិស័យអចលនទ្រព្យដែលបានចាប់ដៃគូជាមួយនឹងអ្នកមានទ្រព្យបាទស្ដុកស្ដំពុះដីលោលក់យ៉ាងកក្រើកបង្កឲ្យលោកមានភាពមមាញឹកយ៉ាងខ្លាំងណាមួយកាងារសិល្បៈបណ្ណាមួយជួយផ្សព្វផ្សាយលោកដីលោបានម្លេះហើយឱកាសឡើងពោះកាន់តែខ្លាចខ្លីសម្រាប់តារាចម្រៀងម្ចាស់បតអូនកុំយំកុំយំដែលឡាយកាលពីពេលថ្មីថ្មីនេះពិតជាមានការញាក់ផ្អើលក្រោយម្ចាស់បំណុលតាមទាលុយដល់ហាងនោះបង្កឲ្យមានការញាក់ផ្អើលដល់មហាជនក៏ដូចជាសារព័ត៌មានជាច្រើនផងដែរនោះក្នុងនោះឈានដល់ប្រាពាកបាទអេទៀតផងភ្លាមៗនោះអ៊ីណូក៏បានបកស្រាយបន្ថែមផងដែររហូតដល់បកស្រាយបានយ៉ាងណាមិញក្រោយមកដល់ផ្ទះវិញអ៊ីណូបានឡាយរៀបរាប់ពីដំណើរដើមតងគ្មានសល់សូមទស្សនាវីដេអូខាងក្រោមបានចង់សម្រាប់អត្តបទប្រមានតកតងទៅនឹងអត្តបទខាងលើនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា